ញាតិញោមត្រូវដឹងប៉ុណ្ណេះត្រូវដឹងទាំងអស់គ្នាថាតើអ្វីដែលជានិមិត្តរូបជាផុសតាងដ៏យ៉ាងសំខាន់សម្រាប់ពុទ្ធសាសនិកពុទ្ធសាសនិកាដែលកំណត់ទីណាមួយដែលហៅថាមានព្រះពុទ្ធសាសនាហើយយើងដឹងបានថាកន្លែងហ្នឹងមានព្រះពុទ្ធសាសនាអញ្ចឹងនៅក្នុងក្លឹមសារនេះអាត្មានឹងអរតនីឲ្យញាតិញោមដឹងបើគេសួរថាកន្លែងណាដែលហៅថាពុទ្ធសាសនាណាដែលអ្នកឯងថាមានពុទ្ធសាសនានៅប្រទេសកម្ពុជាមានព្រះពុទ្ធសាសនានៅម្ដុំវត្តចំការជេកហ្នឹងកន្លែងណាពហិកតណាលោកហ្នឹងអាហ្នឹងត្រូវដឹងកន្លែងហ្នឹងថាតើអ្វីដែលជានិមិត្តរូបតំណាងគេថាវត្ថុតាងពុទ្ធសាសនាអញ្ចឹងវត្ថុតាងពុទ្ធសាសនានេះមាន5ញោមមាន5ត្រូវចាំណាញោមមាន5ហើយបើកន្លែងណាមានវត្ថុ5ហ្នឹងឬមិនទាំង5ទេក្នុងចំណោម5ណាមួយក្នុងចំណោម5ណាមួយកន្លែងហ្នឹងហៅថាព្រះពុទ្ធសាសនាហើយទី1ព្រះពុទ្ធបដិមាញោមទៅចាំទី1ព្រះពុទ្ធបដិមាស្អីគេព្រះពុទ្ធបដិមាញោមរូបស្នងព្រះអង្គមិនមែនបដិមាកទេណាកន្លែងហ្នឹងញាតិញោមខ្លះអស់លោកខ្លះប្រើពាក្យថាបដិមាកបដិមាកគឺជាងបងជាងជាងធ្វើព្រះហ្នឹងបងដែលយើងហ្នឹងសូមវាយបង្គំព្រះពុទ្ធបដិមាកនខុសហើយវាយបង្គំជាងហើយហ្នឹងតែពាក្យត្រឹមត្រូវគឺព្រះពុទ្ធបដិមាប៉ុណ្ណឹងទេព្រះពុទ្ធបដិមាព្រះពុទ្ធរូបដែលព្រះពុទ្ធរូបមានព្រះពុទ្ធជាព្រះបត់ក្តីជារូបដែលសាងពីថ្មសាងពីឈើឬសាងពីស៊ីម៉ងត៍អីហ្នឹងនឹងទី1ហ่ะកន្លែងណាដែលមានព្រះពុទ្ធបដិមាហ្នឹងគឺដឹងថាអស់មានព្រះពុទ្ធសាសនាដូចនៅអាកានិស្ថានបច្ចុប្បន្ននេះប្រទេសអាកានិស្ថាននេះពីដើមសម័យព្រះពុទ្ធគង់ពជននៅក្នុងឯកសារប្រវត្តិសាស្ត្រព្រះពុទ្ធសាសនាហ្នឹងគេចាត់ទុកថាជាដែនកន្ធររដ្ឋចិនឥឡូវចិនបងនៅភាគខាងចិនកាស្មៀរនៅបច្ចុប្បន្នភាពនេះប្រទេសអាកានិស្ថានហ្នឹងគឺជាប្រទេសមូស្លីមបងមូស្លីមមានចាមហើយចាមមិនមែនពុទ្ធសាសនាទេប៉ុន្តែសំណង់ស្ថាបត្យកម្មដែលត្រូវបានវាយកំទេចប្រហែលឆ្នាំមុនហ្នឹងគេធ្វើកំណាយនេះខាងបច្ចេកទេសគេធ្វើកំណាយទៅឃើញពុទ្ធបដិមាឃើញអាគារពុទ្ធសាសនាហ្នឹងនៅពេះពេញប្រពះពេញនៅនឹងទឹកដីប្រទេសអាកានិស្ថានអញ្ចឹងមានន័យថាគ្រាន់តែកាយទៅឃើញពុទ្ធបដិមាគេដឹងថាអូកន្លែងហ្នឹងមានពុទ្ធសាសនាពីដើមឥឡូវមិនមែនជាប្រទេសពុទ្ធសាសនាប៉ុន្តែគេដឹងថាពីដើមប្រទេសពុទ្ធសាសនាតាមរយៈអី
តាមរយៈប្រពុតបដិមានេះឯងហ្នឹងហើយអញ្ចឹងទី1ហ្នឹងប្រពុតបដិមានៅកន្លែងណាកន្លែងហ្នឹងហៅថាប្រពុតសាសនាមានប្រពុតសាសនាទី2ដើមពោធិព្រឹកនេះពោដល់ហើយណាពោដល់រឿងយើងប្រពុតព្រឹកដែលញាតញោមពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានបុណ្យគ្រប់គ្នាណាកូនចៅនិងព្រះអង្គគ្រូបឋមប្រធានម្ចាស់ដើមទានប្រធានបុណ្យរៀបចំនេះគឺពិតជាត្រឹមត្រូវណាស់ពោដើមខាងក្រោយអាត្មានេះឈ្មោះក្នុងគម្ពីរបត្រាយបិដកហ្នឹងមិនមែនឈ្មោះដើមពោធិព្រឹកទេញោមត្រូវដឹងក្នុងបត្រាយបិដកហ្នឹងអសត្ថព្រឹកពោអសត្ថព្រឹកនឹងប៉ុន្តែដល់ទៅព្រះពុទ្ធជាម្ចាស់ព្រះអង្គគង់ក្រោមដើមហ្នឹងហើយក៏ត្រាស់ដឹងដល់ពេលគង់ក្រោមដើមហ្នឹងហើយត្រាស់ដឹងដើមហ្នឹងគេឈប់ហៅដើមអសត្ថព្រឹកទៅគេហៅដើមពោធិព្រឹកមកវិញពោធិប្រែថាត្រាស់ដឹងអញ្ចឹងមានន័យថាដើមហ្នឹងដើមព្រះពុទ្ធគង់ហើយត្រាស់ដឹងឬក៏យើងហៅឲ្យខ្លីថាដើមត្រាស់ដឹងសពថ្ងៃហ្នឹងគេហៅថាដើមពោធិព្រឹកសំបីសរសេរក្នុងភាសាអង់គ្លេសក៏គេសរសេរមហាពោធិត្រីមហាពោធិត្រីហ្នឹងគឺដើមពោធិព្រឹកហ្នឹងហើយដូចតែសំនៀងខ្មែរយើងអញ្ចឹងហេតុអីបានដើមពោនេះជាតំណាងព្រះពុទ្ធសាសនាមួយដែរក្នុងចំណោមនៃវត្ថុតាំងទាំង5ហ្នឹងថាព្រះពុទ្ធព្រឹកនេះគឺជាដើមដែលព្រះសម្មាសម្ពុទ្ធប្រើប្រាស់មុនត្រាស់ដឹងព្រោះប្រើប្រាស់មុនត្រាស់ដឹងប្រើប្រាស់យ៉ាងម៉េចគឺព្រះអង្គគង់ក្រោមដើមហ្នឹងថ្ងៃពេញបរមី15កើតខែពិសាខព្រះអង្គគង់ហើយមានការចម្រើននៅបដិច្ចសមុបាទធម៌ជាបដិឡោមនិងអនុឡោមបិច្រាស់ចុះបិច្រាស់ឡើងដោយពាក្យថាអវិជ្ជាបច្ចយាសង្ខារាសង្ខារធัวទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យជាដើមហ្នឹងគឺថាព្រះអង្គគង់ក្រោមដើមហ្នឹងឯងមុនត្រាស់ដឹងហ្នឹងហ្នឹងអញ្ចឹងបានដើមពោធិ៍នេះបានត្រូវពុទ្ធបរិស័ទមនុស្សទេវតាប្រអិនប្រព្រំបានគោរពបូជានឹករលឹកដល់គ្រាដែលព្រះពុទ្ធព្រះអង្គមុនត្រាស់ដឹងហ្នឹងព្រះអង្គបានប្រើប្រាស់ដើមហ្នឹងជាសកសម្ភារៈបារមីអស្ចារ្យណាស់ញោមនឹងដើមពោធិព្រឹកហ្នឹងញាតិញោមខ្លះក៏មិនបានជាដឹងរឿងរ៉ាវទៅក៏មិនបានយកចិត្តទុកដាក់មើលថែរៀបចំសម្អាតអីទេវត្តខ្លះមិនមែនវត្តយើងនេះទេវត្តនៅណោះទុកចោលទៅអត់បានរៀបចំធ្វើពិធីអីថ្ងៃឧបោសថសិលថ្ងៃសិលថ្ងៃ8កើត8រោចថ្ងៃកោដាច់កោពេញបាវអីហ្នឹងក៏គួរតែនាំគ្នាមកធ្វើកិច្ចនមស្ការថ្វាយបង្គំអីហ្នឹងល្អណាស់ញោមតាមពោធិព្រឹកនេះហើយគ្រប់ប្រទេសទាំងអស់ញោមអាត្មាទៅនៅប្រទេសវៀតណាមនៅដែលមានវត្តថេរវាទក៏គេប្រទេសស្ថានពុទ្ធព្រឹកនៅប្រទេសស្រីលង្កាហ្នឹងគឺពេញនិយមតែម្ដងគ្រប់វត្តអារាមនឹងគ្រប់ផ្លូវបែកជា3បែកជា4គេរៀបចំប្រទេសស្ថានពុទ្ធព្រឹកដាក់ពុទ្ធបដិមានៅក្រោមហ្នឹងគេថ្វាយបង្គំគ្រប់កន្លែងក៏តំបន់ទេសចរពុទ្ធសាសនានៅប្រទេសស្រីលង្កាហ្នឹងគឺដើមពោធិព្រឹកហើយនឹងបច្ច័តដី
សច្ចដីតម្កល់ព្រះសារីរិកធាតុគឺថានៅប្រទេសភូមានិយាយឲ្យជារួមទៅគឺថាឲ្យតែប្រទេសរាប់អានពុទ្ធសាសនាថេរវាទរួមទាំងមហាយានផងបច្ចុប្បន្ននេះគឺបានបដិស្ថានព្រះពុទ្ធព្រឹកហ្នឹងអញ្ចឹងសូមឲ្យដឹងនិយមន័យថាពុទ្ធព្រឹកហ្នឹងហេតុអីក៏ជាដើមសំខាន់ម្ល៉េះក្នុងពុទ្ធសាសនាថាជាវត្ថុតាំងពុទ្ធសាសនាដោយសារដើមហ្នឹងព្រះអង្គគង់ក្រោមហើយពិចារណាធម៌ឲ្យត្រាស់ដឹងនឹងដោយសារព្រះពុទ្ធត្រាស់ដឹងនៅក្នុងផតកម្មយើងនេះមាន5អង្គខ្ញុំព្រះពុទ្ធកកុសន្ធោព្រះពុទ្ធកោណាកមណៈព្រះពុទ្ធកសបៈហើយសពអនាត់បច្ចុប្បន្ននេះគឺព្រះពុទ្ធសមណគោដំតទៅនឹងព្រះសាមេត្រីមួយអង្គទៀតនឹងបានឆេះផានដីនឹងឥឡូវនេះមិនតាន់បានមួយអង្គទៀតត្រាស់ដឹងផងក៏ផ្អើលទឹកផ្អើលដីណាថាទឹកចំនួនលិចផានដីផានផ្អើលសពបែបយ៉ាងនឹងអញ្ចឹងបានស្រួលគេបោកដែរដែលយើងអត់បានដឹងប្រវត្តិច្បាស់លាស់ទៅក៏ភ័យនៅយើងភ័យគេនិយាយបង្អើលបន្តិចទៅភ័យហើយឥឡូវនេះព្រះសាមេត្រីកំពុងនៅឋានដុះសិតប៉ុន្តែយើងអត់ដឹងប្រវត្តិអ្នកខ្លះមកអះអាងថាខ្លួនឯងនឹងជាតួអង្គព្រះសាមេត្រីនៅខេត្តនេះខេត្តនោះអានឹងខុសទៀតបងអត់មានទេព្រះសាមេត្រីអត់តន់មកទេនៅឋានដុះសិតនៅឡើយទេហើយដែលយើងអត់ដឹងប្រវត្តិអ្នកខ្លះថាតួអង្គសម្ដេចជួនណាតួអង្គព្រះសាមេត្រីអីចឹងទៅក៏ភ្លុកទឹកភ្លុកដីទៅសុំសេចក្តីសុខសេចក្តីចម្រើនទាំងដែលអ្នកនងបោកសោះប៉ិនមានថាអ្នកស្រុកយើងនេះអ្នកនៅនោះទៀតបងគេបោករហូតអាហ្នឹងមិនបន្ទោសអ្នកបោកទេគឺបន្ទោសខ្លួនយើងដែលយើងវាអត់ដឹងអញ្ចឹងដើម្បីកុំឲ្យគេបោកតោះតែស្វែងយល់ឲ្យស៊ីជម្រៅហ្នឹងហើយទី2ហ្នឹងដើមពោធិ៍ហ្នឹងខ្ញុំវត្ថុតាងទី3ព្រះចតដីព្រះចតដីសទ្ធោបព្រះសទ្ធោបព្រះចតដីនេះដែលព្រះចតដីព្រះសទ្ធោបនេះគឺសាងឡើងដើម្បីដាក់នៅព្រះបរមសារីរិកធាតុឬក៏ធាតុព្រះអរហន្តហ្នឹងហើយដូចនៅក្នុងបត្រាយបិដកលេខ16នៅក្នុងមហាព្រះនិព្វានសូត្រនៅក្នុងចំណុច1ដែលព្រះពុទ្ធព្រះអង្គសម្ដែងអំពីធោបារហៈបុគ្គលមាន4បុគ្គលដែលគួរដល់សទ្ធោបច្ចត្តីនោះទី1គឺព្រះសម្មាសម្ពុទ្ធដែលព្រះអង្គព្រះនិព្វានទៅនឹងប្រធានរបស់ព្រះអង្គគឺសំគួរបដិស្ថានទុកដាក់ក្នុងចិត្តដីទី2ព្រះបច្ចេកពុទ្ធទី3ព្រះរហន្តទី4ស្ដេចចក្រពត្តិនឹងក្នុងបីដកនឹងបញ្ជាក់មកច្បាស់ច្បាស់អញ្ចឹងអញ្ចឹងបានសទ្ធោបច្ចត្តីនេះគឺជាវត្ថុតាំងទី3ដែលដឹងថាកន្លែងណាមានបច្ចត្តីបដិស្ថានព្រះបរមសារីរិកធាតុឬធាតុព្រះអរហន្តកន្លែងហ្នឹងគឺជាពុទ្ធសាសនាដែរហ្នឹងទី3ទី4ព្រះបរមសារីរិកធាតុហ្នឹងដែលយើងដឹងហើយនៅស្រុកខ្មែរយើងនោះគឺមានទីតាំងគោលឬក៏ទីតាំងថ្នាក់ជាតិព្រះសក្យមុនីចតីនៅភ្នំឧដុង្គភ្នំព្រះរាជទ្រព្យនៅក
ស្រុកពញាឬខេត្តកដាលនៅជារាជធានីភ្នំពេញហ្នឹងហើយមានតាមបណ្ដាវត្តមួយចំនួនដែលបានរៀបចំគោរពបូជានៅតាមវត្តនានាហ្នឹងក៏មានអញ្ចឹងកន្លែងហ្នឹងដែលមានព្រះបរមសារីរិកធាតុហ្នឹងក៏ចាត់ទុកថាជាពុទ្ធសាសនាដែរទី4ណាញោមដល់ទី5ពោចុងក្រោយគេនោះគឺព្រះត្រៃបិដកនេះបងព្រះត្រៃបិដកនេះមានព្រះត្រៃបិដកខ្មែរយើងមាន110ក្បាលបិដកវិន័យបិដកមាន13ក្បាលសត្តន្តបិដកដែលហៅថាព្រះសោតនោះមាន64ក្បាលព្រះអភិធម្មបិដកមាន33ក្បាលបូកទៅ110ក្បាលវិន័យបិដកមាន21000បឋមខណ្ឌព្រះសោតឬក៏ព្រះសត្តន្តបិដកនោះមាន21000បឋមខណ្ឌហើយដល់ព្រះអភិធម្មនឹងច្រើនជាងគេគឺមានដល់ទៅ42000បឋមខណ្ឌចឹងបូកទៅ84000បឋមខណ្ឌហើយហែមកដាក់ទូចាក់សោហែមកដាក់ទូចាក់សោចោលតែមានវត្តយើងនេះទេវត្តនោះដល់ចឹងទៅយើងអត់បានរៀនអត់បានសូត្រទៅអត់ដឹងថាស្អីទៅបីដកនៅមានអីខ្លាយខ្លោញាតិโยมជ្រះថ្លានឹងហែទៅវត្តនេះវត្តនោះគ្រឹកគ្រេងចឹងសំខាន់ណាញោមអើយបត្រាយបេដកមានបត្រាយបេដកដូចមានពុទ្ធគង់នៅជាមួយអញ្ចឹងញោមចឹងហើយបានកន្លែងណាដែលមានបត្រាយបេដកកន្លែងហ្នឹងក៏ចាត់ទុកថាជាកន្លែងដែលមានពុទ្ធសាសនាណានេះញោមប្រកាសណាអាត្មាមកហ្នឹងក៏ជ្រះថ្លានឹកឃើញរឿងហ្នឹងឲ្យញាតិញោមបានជ្រាបហើយគឺជារឿងដែលត្រូវដឹងទាំងអស់គ្នាផងដែរ